សួស្តីបងប្អូនថ្ងៃនេះតាម៉ាប់គាត់មានតរេនសាច់ទឹកដោះគោសបកស្ដើងក្របតូចបងប្អូនមានចូល50 60គីឡូអីចឹងណាថ្ងៃនេះសកម្មភាពតាម៉ាប់គាត់កំពុងថ្លឹងតរេនចឹងណាបងប្អូនគាត់ថ្លឹងដឹកជូនមួយចាស់មួយថ្មីអីចឹងណាមើលសកម្មភាពគាត់ថ្លឹងហើយថ្ងៃនេះថ្ងៃទី27ខែ6ឆ្នាំ2026ណាបងប្អូនដែលខ្ញុំគាត់កំពុងថ្លឹងត្រៀមយកទៅឲ្យម៉ួយមិនថាម៉ួយចាស់មួយថ្មីបងប្អូនទិញតិចតម្លៃល្អទិញច្រើនតម្លៃកាន់តែធូរតម្លៃកាន់តែពិសេសបងប្អូនទិញផ្ញើបាន25ខេត្តក្រុងណាបងប្អូនមិនថាពេញតាមខេត្តខ្ញុំមានផ្ញើគ្រប់កន្លែងទាំងអស់យកច្រើនអត់គិតថ្លៃសេវាបងប្អូនហើយធានាតរេនខ្ញុំសាច់ល្អឆ្ងាញ់ហើយតម្លៃល្អទៀតហើយតរេនហ្នឹងសបកស្ដើងស្ដើងឯងបងប្អូនក្របទូចសាច់ទឹកដោះគោឆ្ងាញ់ហើយធានាឲ្យបងប្អូនយកទៅមិនទុំមិនឆ្ងាញ់ញ៉ាំទៅសាបខ្ញុំធានាដូរតរេនថ្មីឲ្យវិញណាបងប្អូនមិនឲ្យបងប្អូនទិញទៅខកបំណងទិញទៅខាច់ថាទិញអស់លុយច្រើនហើយយកទៅហូបមិនកើតមិនទទួលខុសត្រូវតរេនខ្ញុំគឺទទួលខុសត្រូវទាំងអស់បងប្អូនមិនឲ្យបងប្អូនចំណាយលុយមកតទេទេហើយវីដេអូចុងក្រោយសូមឲ្យជួយទិញតាម៉ាប់ផងតរេនតាម៉ាប់តរេនល្បីឆ្ងាញ់ធានាថាឆ្ងាញ់លេខ1។